កម្ពុជាទទួលបានទឹកប្រាក់ជាង10,000,000,000ដុល្លារពីការនាំចេញផលិតផលវាយនភ័ណ្ឌក្នុងរយៈពេល3ត្រីមាសទំហំនៃការនាំចេញផលិតផលកាត់ដេរសម្លៀកបំពាក់ស្បែកជើងនិងផលិតផលធ្វើដំណើររបស់ប្រទេសកម្ពុជាសម្រាប់បាន នេះបើយោងតាមការចេញផ្សាយពីគេហទំព័ររបស់អគ្គនាយកដ្ឋានគយនិងរដ្ឋកោនោះថ្ងៃប្រហ័នេះរូបមួយការដដែលបានបង្ហាញថាប្រទេសកម្ពុជាបាននាំចេញផលិតផលសរុបដែលមានទឹកប្រាក់ទំហំ10,500,000,000អាមេរិកក្នុងអំឡុងខែមករាដល់ខែកញ្ញាឆ្នាំនេះពោលគឺការឡើង 24,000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 ,
កល់ បានថយចុះ លោកបានប្រាប់សារព័ត៌មានស៊ីនហួថា កិច្ចព្រមព្រៀងភាពជាដៃគូសេដ្ឋកិច្ចទូលំទូលាយ ក្នុងតំបន់ RCEP ដែលចូលជាធរមានកាលពីដើមឆ្នាំនេះ ក៏បានរួមចំណែកដល់កំណើនដ៏ធំនេះផងដែរ លោករដ្ឋលេខាធិការក្រសួងការងារលោកហេងសួរ បានថ្លែងក្នុងសន្និសីទសារព័ត៌មាន កាលពីថ្ងៃពុធម្សិលមិញនេះថា ឧស្សាហកម្មកាត់ដេរសម្លៀកបំពាក់ស្បែកជើង និងផលិតផលធ្វើដំណើរមានរោងចក្រ និងសាខាជាង 1200 ដែលមានកម្មករនិយោគជិតប្រមាណជាង 83 ម៉ឺននាក់ដែលភាគច្រើនជាស្ត្រី